វីដេអូមុនហ្នឹងនិយាយអត់តន់ច្បាស់លាស់និយាយអត់តន់លះឥឡូវនិយាយម្ដងទៀតអត់លះណាជំហានទី1បងប្អូនចង់រកគូសកលបដូរ profile ខ្លួនឯងដាក់រូបខ្លួនឯងហើយឧស្សាហ៍ផុសរូបថតខ្លួនឯងថា នាងខ្ញុំបាទឈ្មោះកអាយុប៉ុណ្នេះមុខរបរប៉ុណ្នេះប្រាក់ខែប៉ុណ្នេះរៀបរាប់ពីប្រវត្តិរូបខ្លួនឯងមកថាចង់បានប្រពន្ធហើយប្រាប់ពីនិស័យពីអត្តចរិតខ្លួនឯងហើយខ្លួនឯងចូលចិត្តក្នុងក្នុងមួយថ្ងៃញ៉ាំស្រាប្រហែលដែរហ្នឹងហើយរៀបរាប់ប្រាប់នៅលើអក្សរហ្នឹងទៅបើអញ្ចឹងឯងចេញវីដេអូណាចេញវីដេអូហើយចេញវីដេអូហ្នឹងស៊ីន original អត់ប្រើកាមេរ៉ា360ទេហើយភ្ជាប់នឹងលេខទូរស័ព្ទរបស់ខ្លួនឯងហើយសូទៅកាន់បាននារីណាស្ម័គ្រចិត្តអាចតាក់ទងមកលេខទូរស័ព្ទរបស់ខ្ញុំបានអាចមើលចិត្តគ្នាក៏បានអាចជួបគ្នាញ៉ាំអីសិនក៏បានដែរអាចទៅចែកលេងគ្នាក៏បានរាប់អានគ្នាក៏បានដែរចាំគិតគូររឿងការមើលចិត្តគ្នាក្រោយអញ្ចឹងណានឹងឲ្យយើងដាក់លេខទូរស័ព្ទអញ្ចឹងហើយទៅមួយទៀតបងប្អូនផ្កាន់ភ្ជាប់នេះមួយហាមផ្ដាច់ឆាបទៅញ៉ៃញ៉ៃគេខ្ញុំអត់ឲ្យបងប្អូនឆាបទៅញ៉ៃញ៉ៃញ៉ែប្រប្រែតប៉ែលោតអីទេអត់ទេទុកតម្លៃខ្លួនឯងជាមនុស្សប្រុសទី2ហាមផ្ដាច់ឆាបទៅរឿងអាសភាសទៅគេទី3ខរញ៉េរញ៉ៃទៅគេរក្សាសិទ្ធផ្ដល់សិទ្ធរៀងរៀងខ្លួនបើសិនជាគូរបស់យើងពិតមែនណាគេនឹងចូលមកក្នុងជីវិតរបស់យើងហើយតែហាមផ្ដាច់អត់ឲ្យធ្វើរឿងបែបហ្នឹងទៅលើពួកនារីនារីទេត្រូវទុកតម្លៃឲ្យពួកគាត់ស្ដាប់តន់នេះបងប្អូនជាបារោះណាត្រូវទុកតម្លៃឲ្យពួកគាត់កាលណាតែយើងទុកតម្លៃឲ្យពួកគាត់ក៏គាត់ឲ្យតម្លៃយើងដូចគ្នាតែកាលណាតែយើងមិនឲ្យតម្លៃខ្លួនឯងណាគេមិនឲ្យតម្លៃយើងទេមនុស្សប្រុសសំខាន់ណាស់ណាគឺតម្លៃត្រូវឲ្យតម្លៃខ្លួនឯងខ្ពស់មិនឲ្យអ្នកណាមើងងាយមិនឲ្យអ្នកណាមកជេរប្រមាថខ្លួនឯងទេផ្កាន់ភ្ជាប់ចំណុចកន្លែងហ្នឹងឲ្យច្បាស់ណាអញ្ចឹងបងប្អូនធ្វើតាមខ្ញុំទៅថាខ្ញុំចង់បានរកគូសកលនៅតាមប្រព័ន្ធអ៊ីនធឺណិតតើមាននារីណាស្ម័គ្រចិត្តរួមរស់នៅមួយខ្ញុំអត់អាចមើលចិត្តគ្នាបានមិនតន់ស្រឡាញ់ក៏បានតែអាចណាត់ជួបគ្នាមើលចិត្តសិនក៏បានដែរស្ដាប់តន់ទេថ្ងៃហ្នឹងណាមកទូទាត់ជាមួយបងបរោះបរោះម្ដងខ្ញុំឃើញច្រើនណាទី1ក្នុង TikTok ទី2 Facebook ជាទូទៅពួកគាត់អត់ដែលបង្ហាញរូបភាពរបស់គាត់ទេគាត់តែងតែលាក់ហើយបើសិនជាបងប្អូនលាក់រូបថតខ្លួនឯងមិនដែលបញ្ចេញសោះអញ្ចឹងសុទ្ធតែបងប្អូនតញ៉ែគេគេញ៉ែដែរបើគេអត់ដែលឃើញមុខយើងផងហ្នឹងជាទូទៅយើងតញ៉ែគេឬក៏យើងសារភាពស្រឡាញ់គេគេតែងតែឆែកក្នុង account របស់យើងតាមដានពីរូបថតរបស់យើងតាមមុខមាត់យើងរូបរាងយើងកពុះកពុះយ៉ាងម៉េចឲ្យត្រូវអត់ហើយបើបងប្អូនលាក់អញ្ចឹងមានណាគេប៉ែតតីអ្នកខ្លះឆាបទៅគេអត់តបមកយើងផងតែបើចំពោះខ្ញុំអត់សោះហ្មងបើគេឆាបមកខ្ញុំអត់សូវតបទេដោយសារអីមនុស្សខ្ញុំចូលចិត្តនិយាយថ្ងៃនិយាយចេះហ្មងណាបងប្អូនហើយក៏អធិស្ឋានហើយក៏អរគុណច្រើនចំពោះបងប្អូនដែលគ្រប់គ្រងជីយ៉ុងតាំងពីដើមមកព្រោះអីជីយ៉ុងរៀងរវល់ការងារដែរហើយក៏មិនសូវបានចូលទៅតបទេតែឲ្យបេះដូងគ្រប់វីដេអូបងប្អូនទាំងអស់មិនប្រកាន់ទេមិនថាស្អាតឬក៏រូបរាងយ៉ាងណាក៏ដោយក៏ជីយ៉ុងនៅតែឲ្យបេះដូងហើយស្រឡាញ់បងប្អូនជានិច្ចហើយអធិស្ឋានណាបងប្អូនណាដែលមិនបានចូលទៅខមមិនរាល់វីដេអូពេលខ្លះក៏តនេក៏ចូលខមមិនទៅប៉ុន្តែអ្វីដែលកំណត់ជីយ៉ុងចង់និយាយថាអញ្ចេះបើសិនជាបងប្អូនមិនក្លាហានអញ្ចឹងបងប្អូនមិនអាចញ៉ាយគេបានទេហើយបងប្អូនតួត្រូវតែរៀនទទួលស្គាល់ពីខ្លួនឯងអឺប្រាប់ពីការពិតទៅបងប្អូនដូចឧទាហរណ៍ថាយើងផុសនៅលើក្នុងសង្គមអ៊ីនធឺណិតអញ្ចឹងណាផុសពីរូបរាងយើងធម្មតាអញ្ចឹងទៅហើយកុំតែតូចចិត្តពីវាសនារបស់យើងកើតមកមិនស្អាតស្អាតអីកុំបាច់ចាំនេះទេវាធ្វើម៉េចមកពីគិតទៅផលបនមកពីយើងពីជាតិមុនដែរអញ្ចឹងណាប៉ុន្តែកុំឲ្យតែកំណត់អាក្រក់ទៅឲ្យតែកំណត់ស្អាតស្អំស្មោះត្រង់មិនកេងប្រវាញ់អ្នកដតីខ្ញុំអាចជឿជាក់ថាបងប្អូននឹងអាចមានគូសកលហើយមួយទៀតបងប្អូនរើសគូសកលតាមតាមអ៊ីនធឺណិតចឹងទៅហើយទៅសេកពូកពូខ្លួនឯង1ម៉ែត្រមែនហើយមុខរបរប្រាក់ខែ អឺដូចថាមានកង់កាចាស់ថតកង់កាចាស់មានម៉ូតូកាចាស់ថតម៉ូតូកាចាស់តើចង់និយាយថារើសគូសកលតាមអ៊ីនធឺណិតណាហើយបើសិនខ្ញុំជឿបងប្អូនខ្ញុំជឿថា ការដែលយើងផុសជាញឹកញាប់ដូចយើងលក់ទំនិញនៅលើទីផ្សារអញ្ចឹងតែទំនិញនេះគេអត់ទាន់ប្រើទេបើគេប្រើឲ្យគេនឹងថាអូរបស់នេះល្អពិតមែនហើយទំនិញនីមួយនីមួយគឺសិតតែមានគុណសម្បត្តិហើយនឹងគុណប្រយោជន៍របស់គេគេរៀបរាប់អញ្ចឹងគេមានអ្នកខ្លះ10នាក់មានត្រូវនឹងម្នាក់ហាក់ដូចជាពេញចិត្តនឹងអីវ៉ាន់ដែលយើងលក់នៅលើទីផ្សារហ្នឹងហើយគេអាចនឹង chat ទៅសួរតម្លៃអានេះខ្ញុំនិយាយពីនេះតែខ្ញុំមិននិយាយពីរឿងនេះណារឿងលក់អីវ៉ាន់ដូចមិនមែននិយាយពីប្រុសលក់អីណាអត់ទេណាខ្ញុំចង់និយាយពីឧទាហរណ៍ការដែលយើងលក់អីវ៉ាន់នេះមួយមួយតំណតែអតិជនចូលមកទិញគឺគេមើលដែរអញ្ចឹងគឺប្រៀបធៀបនឹងមនុស្សប្រុសដូចគ្នាយើងទៅសេទៅកពស់កពោមុខយើងទៅសេយើងថតមុខយើងទៅកពស់កពោអឺមុខរបររស់ស៊ីអីហើយនិយាយពីអត្តចរិតរៀបរាប់ប្រាប់ខ្លួនឯងជាប្រចាំថ្ងៃអញ្ចឹងណាខ្ញុំជឿថា10នាក់នឹងមានម្នាក់ចាប់អារម្មណ៍នៅលើយើងឲ្យតែបងប្អូនផុសជាប្រចាំមានអីរៀបរាប់តាមនឹងដាក់តាមនឹងទៅហើយមួយទៀតខ្ញុំឲ្យបរោះបរោះអត់ឲ្យប្រើកាមេរ៉ា edit ទេឲ្យប្រើកាមេរ៉ា original ស៊ីនតែម្ដងហើយច្បាស់ច្បាស់ប្រាប់ពីទីតាំងចឹងទៅហើយត្រូវតែជឿជាក់លើខ្លួនឯងតែបើសិនជាធ្វើមិនបានមិនបាច់ចាំផុសទេអាហ្នឹងនិយាយប្រាប់ថារើសគូសកររោគូសករនៅប្រព័ន្ធអ៊ីនធឺណិតស្ដាប់តនេះបងប្អូនអាចធ្វើបានទេខ្ញុំជឿថានឹងមានអ្នករអ្នកមើលឃើញយើងមិនដែលគ្រាន់ថាយូរនឹងឆាប់ទេហើយកុំលាក់មុខហ៎បងប្អូនបើសិនជាបងប្អូនលាក់មុខអញ្ចឹងគឺអត់ល្អទេហើយកាលណាញ៉ាយតនគេហើយឮសូថានៅក្នុងឆ្នាំ2030នេះនឹងមានគ្រោះធម្មជាតិហើយនឹងបាត់បង់មនុស្សជាច្រើនទេហើយរស់នៅគឺកាន់តែវេទនាទៀតអញ្ចឹងមុននឹងមានរឿងកើតឡើងបងប្អូនត្រូវស្គាល់រសជាតិឋានសួគ៌ដូចម្ដេចទៅហៅថាឋានសួគ៌អឺចានិយាយលេងទៅណាបងប្អូនណាចង់និយាយថាឲ្យបងប្អូនហ្នឹងណានេះសិនទៅធ្វើតាមខ្ញុំចឹងទៅខ្ញុំជឿហើយដូចប្រៀបធៀបនឹងការលក់ដូររបស់យើងណាមុននឹងគេចាប់អារម្មណ៍របស់មួយគេតាមដានណាដូចខ្ញុំអីបើខ្ញុំចង់បានរបស់ណាមួយខ្ញុំតាមដានណាខ្ញុំតាមដានថារបស់នឹងល្អអត់ប្រើទៅត្រូវអត់មិនមែនចេះតាគេឃោសនាថារបស់ល្អល្អតាមគេទិញតាមគេអត់ទេតាមដានតាមដានដែរណាមិនមែនចិត្តតាទិញប្តីប្រដាអឺតិចសទេ no no ចង់និយាយយ៉ាងណាចឹងបងប្អូនបរោះបរោះបើចង់រកគូសកលកុំភ្លេចធ្វើតាមខ្ញុំដែលខ្ញុំរៀបរាប់ខាងលើហ្នឹងទី1កពស់ខ្លួនឯងហើយថតកាមេរ៉ាស៊ីនស៊ីនរស់នៅខេត្តណាមុខរបរប្រាក់ខែប្រមាណហើយមានផ្ទះសម្បែងខ្លួនឯងដែរអត់ហើយចោលសំណួរតើមាននារីណាដែលពេញចិត្តខ្ញុំអត់ចឹងណាហើយកុំបាក់ទឹកចិត្តណាខ្ញុំបញ្ជាក់ហើយការរកគូសកលតាមអ៊ីនធឺណិតនេះមិនងាយទេប៉ុន្តែខ្ញុំជឿថានិស័យរបស់យើងគង់តែបានជួបនារីដែលយើងប្រាថ្នាទេអឺត្រូវតែធ្វើតាមខ្ញុំដល់បានផលហើយ